Liverpool ban trim 3 rup ni ruoch che sraich dambei mok chumnuoh damnaing robos Mohamed Salah prasan na ba ke trou da cheing pi tak dai Anfield ni radai kdai khang mok ni lok kru bongwak krom hong krahom Liverpool lok Jurgen Klopp aing nang svaing rok chumreuh khsae prayot thmey mneak neu knong radai ka bontop ni ក្រោយ ពី កីឡាករ Mohamed Salah ហាក់ ចង់ ដើរ ចេញ ពី ទឹក ដី Anfield ក្រោយ បាន សារភាព ថា គ្មាន នរណា ម្នាក់ ដឹង អំពី អនាគត របស់ ខ្លួន នោះ ទេ គួរ បញ្ជាក់ ផង ណា ថា ការ លើក ឡើង បែប នេះ គឺ ធ្វើ ឲ្យ ក្រុម អ្នក គាំទ្រ គឺ មាន ការ ព្រួយ បារម្ភ យ៉ាង ខ្លាំង គឺ ដោយ ខ្លាច ថា ខ្សែ ប្រយុទ្ធ សញ្ជាតិ AC Group នេះ អាច នឹង ចាក់ ចេញ ពី ទឹក ដី របស់ Anfield បន្ទាប់ ពី បាន ឈ្នះ ពាន រង្វាន់ ជើង ឯក ក្របខណ្ឌ Premier League និង Champions League នៅ អំឡុង ពេល វេលារបស់ ពួក គេ ជាមួយ នឹង ក្លឹប ជាក់ស្ដែង Salah គឺ នៅ សល់ កិច្ច សន្យា រយៈ ពេល 3 ឆ្នាំ ទៀត ប៉ុន្តែ នៅ ក្នុង បទ សម្ភាស ជាមួយ នឹង សារ ព័ត៌មាន កីឡាករ រូប នេះ បាន បង្ហើប ថា គេ អាច នឹង ចាក់ ចេញ ពី ទឹក ដី Anfield ដោយ គេ លើក ឡើង ថា ខ្ញុំ គ្រាន់ តែ ចង់ រីករាយ នៅ ថ្ងៃ នេះ និង ពេល វេលា នេះ គ្មាន នរណា ម្នាក់ ដឹង អំពី អនាគត និង អ្វី ដែល បាន កើត ឡើង នៅ ពេល ខាង មុខ នោះ ទេ គឺយើង មាន តែ ត្រូវ រក ចាំ មើល ថា នឹង មាន អ្វី កើត ឡើង ហើយ យ៉ាង ណា មិញ ការ ពី របាយ ការ ពី ម្សិល មិញ របាយ ការ របស់ Daily Star Sport ក៏ បាន ធ្វើ ការ បង្ហាញ អំពី បញ្ជី ឈ្មោះ តារា ឆ្នើម 3 រូប ដែល ក្រុម ហង ក្រហម Liverpool អាច នឹង ចុះ ហត្ថ លេខា មក ប្រសិន ណា បើ Mohamed Salah បាន ចាក់ ចេញ នា រដូវ ក្តៅ នេះ ពិត មែន ទី 1 នោះ គឺ កីឡាករ Ferran Torres តារាឆ្នើម របស់ ក្លឹប Valencia រូប នេះ ត្រូវ បាន ផ្សារភ្ជាប់ ទំនាក់ទំនង យ៉ាង ខ្លាំង ជាមួយ នឹង ការ ផ្លាស់ ប្តូរ ទៅ កាន់ ទឹក ដី Anfield នា ពេល ថ្មី ថ្មី នេះ ប៉ុន្តែ ទោះ បី ជា យ៉ាង ណា គេ ធ្លាប់ បាន ច្រើន ចោល ការ ពី នៅ ឱកាស ផ្លាស់ ប្តូរ មក កាន់ ទឹក ដី អង់គ្លេស គឺ ដោយ សារ បញ្ជាក់ ថា ពេញ ចិត្ត ជីវិត នៅ ឯ La Liga ក៏ ដោយ ទី 2 នោះ គឺ កីឡាករ Jadon Sancho Manchester United គឺ ជា ក្រុម ដែល បង្ហាញ ការ ពេញ ចិត្ត ទៅ លើ កីឡាករ Jadon Sancho របស់ ក្រុម Borussia Dortmund ខ្លាំង បំផុត មួយ ប៉ុន្តែ ទោះ បី ជា យ៉ាង ណា ក្រុម Liverpool ក៏ អាច ចូល ខ្លួន មក ប្រជែង របស់ កីឡាករ រូប នេះ ផង ដែរ ប្រសិន ណា បើ Mohamed Salah បាន ចាក់ ចេញ ពិត មែន នោះ ទី 3 នោះ គឺ កីឡាករ Adama Traoré ក្រុម ហង ក្រហម Liverpool ត្រូវ បាន បង្ហាញ ការ ចាប់ អារម្មណ៍ ទៅ លើ តារា ឆ្នើម របស់ ក្រុម Wolves រូប នេះ ជា យូរ មក ហើយ ប៉ុន្តែ ទោះ បី ជា យ៉ាង ណា តម្លៃ ខ្លួន របស់ កីឡាករ រូប នេះ គឺ មាន ចំនួន យ៉ាង ហោច ណាស់ គឺ សិត 70 លាន ផោន មេធំ បាយែន បាន ឆ្លើយ តប ទៅ កាន់ ក្រុម នៅ Premier League វិញ ថា តារា ឆ្នើម របស់ ពួក គេ មួយ រូប នេះ គឺ មិន មែន សម្រាប់ លក់ នោះ ទេ នៃ ក្លឹប Bayern Munich គឺ ត្រូវ បាន គេ រាយការណ៍ ថា បាន ច្រានចោល ចំពោះ ការ លក់ កីឡាករ Coman ចេញ ពី ក្លឹប បន្ទាប់ ពី ក្លឹប បសាយ ក្រហម បង្ហាញ អំពី ចំណាប់ អារម្មណ៍ ទៅ លើ កីឡាករ សញ្ជាតិ បារាំង រូប នេះ គូ បញ្ជាក់ ផង ណា ថា ក្រុម ហង ក្រហម Liverpool ចង់ ពង្រឹង ជម្រើស តំបន់ ប្រយុទ្ធ របស់ ពួក គេ បន្ថែម ទៀត នៅ មុន រដូវ កាល ថ្មី បាន ចូល មក ដល់ ហើយ ក៏ កំពុង តែ មាន ទំនាក់ ទំនង យ៉ាង ខ្លាំង ជាមួយ នឹង ការ ផ្លាស់ ប្តូរ សម្រាប់ កីឡាករ Jadon Sancho របស់ ក្រុម Borussia Dortmund ផង ដែរ ប៉ុន្តែ ទោះ បី ជា យ៉ាង ណា ក្រុម Manchester United កំពុង តែ ស្វែង រក ជម្រើស ផ្សេង ផ្សេង ទៀត នៅ ក្នុង ករណី ដែល ពួក គេ គឺ អាច នឹង មិន ផ្តល់ ជូន តាម ការ ស្នើ សុំ តម្លៃ ខ្លួន របស់ ខ្សែ ប្រយុទ្ធ សញ្ជាតិ អង់គ្លេស រូប នេះ បាន ហើយ ក្លឹប នៅ Premier League បង្ហាញ អំពី ការ ចាប់ អារម្មណ៍ ទៅ លើ កីឡាករ Coman ដើម្បី ចុះ ហត្ថ លេខា មក ជំនួស វិញ ប៉ុន្តែ ទោះ បី ជា យ៉ាង ណា ក៏ ដោយ បើ ជោង ទៅ តាម របាយ ការណ៍ ពី Sky Sport នៅ ក្នុង ប្រទេស អាល្លឺម៉ង់ ក៏ បាន អះអាង ថា ក្រុម Bayern គឺ មិន មាន ចេតនា អនុញ្ញាត ឲ្យ កីឡាករ Coman ចាក់ ចេញ ឡើយ បើ ទោះ បី ជា កីឡាករ ពួក គេ គឺ ត្រូវ តែ ចុះ ហត្ថ លេខា ទៅ លើ កីឡាករ Leroy Sané មក កាន់ ទឹក ដី របស់ ខ្លួន ក៏ ដោយ កីឡាករ ឆ្នើម វ័យ ក្មេង ចំនួន 5 រូប នៅ ឯ Bundesliga ដែល មាន តម្លៃ ខ្លួន គឺ ថ្លៃ បំផុត នៅ លើ ទី ផ្សារ ដោះ ដូរ ទី ផ្សារ ដោះ ដូរ កីឡាករ គឺ នៅ តែ បើក ដំណើរការ ដដែល ធ្វើ
្វីត្បិតតែក្លឹបបាល់ទាត់ទាំងអស់ត្រូវប្រឈមជាមួយនឹងបញ្ហាហិរញ្ញវត្ថុក៏ដោយគឺដោយសារតែការរីករាលដាលនៃជំងឺ COVID-19 នោះបើក៏លើកទៅមើលក្របខ័ណ្ឌរបស់អាល្លឺម៉ង់ Bundesliga វិញយើងឃើញថាមានកីឡាករវ័យក្មេងជាច្រើនដែលមានទេពកោសល្យនិងគុណភាពដែលឲ្យតម្លៃរបស់ពួកគេមានការកើនឡើងកាន់តែខ្ពស់នៅក្នុងទីផ្សារដោះដូរកីឡាករខ្សែប្រយុទ្ធលេរ៉យសាណេបានវិលត្រឡប់ទៅកាន់ Bundesliga សារជាថ្មីបន្ទាប់ពីរូបគេបានចាក់ចេញទៅ Manchester City ហើយក៏ផ្ទេរមកកាន់ក្រុម Bayern Munich នារដូវក្តៅនេះប៉ុន្តែកីឡាករមួយចំនួនដែលបានសាងភាពលេចធ្លោនៅក្នុងលីគកំពូលអាល្លឺម៉ង់មួយចំនួនគឺអាចនឹងចាក់ចេញពីក្លឹបបច្ចុប្បន្នរបស់ពួកគេដើម្បីចាប់ផ្ដើមអាជីពជាថ្មីជាមួយនឹងក្លឹបថ្មីសម្រាប់រដូវកាលឆ្នាំ2020-2021បើយោងទៅតាមទិន្នន័យរបស់ Transfer Market បានបង្ហាញអំពីបញ្ជីឈ្មោះកីឡាករដែលមានតម្លៃថ្លៃបំផុតនៅ Bundesliga ដែលនឹងត្រូវបង្ហាញដូចតទៅទី5គឺកីឡាករ Erling Haaland គឺមានសមត្ថភាពរកគ្រាប់បាល់បានច្រើនគ្រាប់ទាំងនៅក្លឹប RB Salzburg និងនៅ Borussia Dortmund សម្រាប់រដូវកាលឆ្នាំ 2019-2020ខ្សែប្រយុទ្ធ Knockwash គឺបានបំពេញសំណាញ់ទី20គ្រាប់ទៅឲ្យក្លឹប Autriche មុនទេមកកាន់ Bundesliga ក្នុងតម្លៃខ្លួន20លានអឺរ៉ូកាលពីខែមករាកន្លងទៅកីឡាករដែលមានវ័យ20ឆ្នាំរកបានគ្រាប់បាល់ចំនួន24គ្រាប់នៅក្នុងចំណោម24ប្រកួតសម្រាប់ក្រុម Borussia Dortmund ហើយតម្លៃនៅលើទីផ្សារបច្ចុប្បន្នគឺតម្លៃ72លានអឺរ៉ូទី4នោះគឺកីឡាករ Kimmich ទម្រង់លេងរបស់ Kimmich គឺបានវិវត្តទៅកាន់តែល្អប្រសើរនៅក្នុងរដូវកាលនេះសម្រាប់ក្លឹប Bayern Munich ជាពិសេសចាប់តាំងពីចូលរួមតំណែងជាអ្នកចាត់ការក្លឹបរបស់លោក Hansi តម្លៃខ្លួនកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះគឺមានការកើនឡើងរហូតដល់75លានអឺរ៉ូដែលស្ថិតនៅក្នុងលេខ4ក្នុងតារាងតារាថ្លៃបំផុតនៅ Bundesliga ទី3នោះគឺកីឡាករ Leroy Sané បន្តពីចែកផ្លូវជាមួយនឹងក្លឹប Manchester City Sané ក៏បានសម្រេចផ្លាស់មកកាន់ក្លឹប Bayern Munich នៅក្នុងខែកក្កដានេះក្នុងតម្លៃខ្លួន50លានអឺរ៉ូបើទោះបីជាយ៉ាងណាក្តីកីឡាករវ័យ24ឆ្នាំរូបនេះមានតម្លៃខ្លួនប្រមាណជា80លានអឺរ៉ូនៅលើទីផ្សារដោះដូរទី2នោះគឺកីឡាករ Kai Havertz កីឡាកររូបនេះត្រូវបានចាត់ទុកថាជាតារាឆ្នើមរបស់ក្រុម Bayer Leverkusen បន្ទាប់ពីអតីតកីឡាករ Michael Ballack បន្ទាប់ពីរូបគេបានបង្ហាញទម្រង់លេងដ៏គួរឲ្យភ្ញាក់ផ្អើលសម្រាប់រដូវកាលឆ្នាំ2019-2020នេះដោយសារតែសមត្ថភាពនៅក្នុងការលេងតំណែងជាខ្សែប្រយុទ្ធកណ្ដាលផងនិងជាខ្សែបម្រើស្លាប្រយុទ្ធផងកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះទទួលបានការចាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗហើយប្រភពជិតស្និទ្ធក៏បានទម្លាយថារូបគេអាចនឹងផ្លាស់ទៅលេងនៅក្លឹប Chelsea នារដូវក្រោយនេះខ្សែប្រយុទ្ធវ័យ21ឆ្នាំរកបានគ្រាប់បាល់បាន17គ្រាប់និងបញ្ជូនបាល់បាន4គ្រាប់សម្រាប់34ប្រកួតនៅ Bundesliga នារដូវកាលនេះហើយរូបគេគឺមានតម្លៃខ្លួនប្រមាណជា81លានអឺរ៉ូនៅក្នុងទីផ្សារដោះដូរកីឡាករទី1ដែលមានតម្លៃថ្លៃជាងគេនោះគឺកីឡាករជេដែនសាន់ឆូកីឡាករដែលមានវ័យ20ឆ្នាំរូបនេះបានបង្ហាញទម្រង់លេងដ៏គួរឲ្យចាប់អារម្មណ៍ចាប់តាំងពីក្លឹប Manchester City បានលក់រូបគេទៅឲ្យក្លឹប Borussia Dortmund ដែលគិតមកទល់ពេលបច្ចុប្បន្នកីឡាករអង់គ្លេសរូបនេះរកបានគ្រាប់បាល់ចំនួន34គ្រាប់និងអាស៊ីអាមិត្តរួមក្រុមចំនួន43គ្រាប់នៅក្នុងរយៈពេល2ឆ្នាំនៅឯទឹកដីអាល្លឺម៉ង់បច្ចុប្បន្នជូដានសាន់ឆូគឺមានតម្លៃខ្លួនរហូតដល់117លានអឺរ៉ូខណៈដែលក្លឹប Manchester United កំពុងតែកំណត់គោលដៅនាំយករូបគេត្រឡប់ទៅកាន់អង់គ្លេសវិញលីណាមេស៊ីចង់ឲ្យបាសេឡូណានាំយកគ្រូបង្វឹកថ្មីម្នាក់មកជំនួសតំណែងរបស់លោកស៊ីធែនបើតាមប្រភពពីសារព័ត៌មាន ThSun ក៏បានចុះផ្សាយថាលីណាមេស៊ីកំពុងតែជំរុញឲ្យក្លឹបបាសេឡូណាចាត់ចែងនាំយកអ្នកចាត់ការថ្មីនោះគឺលោកម៉ាសេឡូបេសឡាបច្ចុប្បន្ននៅឯដឹកនាំនៅឯក្រុម Leeds United ឲ្យមកក្លាយទៅជាគ្រូបង្វឹកបង្គោលថ្មីនៅឯទឹកដីខាំនូជំនួសវិញ
លោក Barcelona គឺជាបុគ្គលដ៏សំខាន់ដែលត្រួសត្រាយផ្លូវទាញ Leeds United ឲ្យមានឱកាសសម្រាប់រំកិលខ្លួនមកកាន់ Premier League សាជាថ្មីជាលើកដំបូងក្រោយខកខានអស់រយៈពេលជាច្រើនឆ្នាំបុរសដែលមានវ័យ65ឆ្នាំគឺសេះសល់កងត្រាជាមួយនឹងក្លឹបបច្ចុប្បន្នគឺប្រហែលថ្ងៃទៀតតែប៉ុណ្ណោះខណៈដែលការបន្តកងត្រាគឺសម្រាប់ឬអត់ក៏មិនទាន់បានបញ្ជាក់ច្បាស់នោះដែរហេតុផលនេះដែលធ្វើឲ្យលីណាមេស៊ីគឺហាក់ចាប់អារម្មណ៍ទៅលើឱកាសដ៏ល្អនៅក្នុងការនាំចូលលោកគ្រូបង្វឹកគ្រប់នេះមកដឹកនាំបាសេឡូណាជំនួសតំណែងលោកគ្រូបង្វឹកបច្ចុប្បន្នគឺលោកសេធៀនដែលមិនអាចជួយឲ្យបាសេឡូណាប្រជែងពីរង្វាន់រៀលម៉ាឌ្រីតនារដូវកាលនេះគួររំលឹកផងដែរថាបាសេឡូណាគឺនៅសល់ប្រកួតធំៗនៅក្នុងដៃនោះគឺការប៉ះណាប៉ូលីនៅជើងទី2វគ្គ16ក្រុមចុងក្រោយបន្ទាប់ពីជើងទី1ស្មើនៅក្នុងលទ្ធផល1ទៅនឹង1ហើយវាក៏ជាក្តីសង្ឃឹមចុងក្រោយសម្រាប់ក្រុមដូចគ្នាក្លឹបនៅ Premier League 3កំពុងតែប្រជែងគ្នាដណ្ដើមចុះហត្ថលេខាទៅលើកីឡាករ Umtiti ពីក្រុម Barcelona នារដូវក្តៅនេះសាកាពីកីឡាករ MTT របស់ក្រុមអ្នកមានបុណ្យបាសេឡូណាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹបធំៗចំនួន3នៅឯក្របខ័ណ្ឌ Premier League គូបញ្ជាក់ផងណាថាក្រុមបាសេឡូណាគឺចង់កាត់បន្ថយការចំណាយទៅលើក្រុមរបស់ពួកគេដែលមានបំណងបញ្ជូនកីឡាករវ័យ26ឆ្នាំរូបនេះទៅឲ្យក្លឹបដតីសម្រាប់លក្ខខណ្ឌខ្ចីបូករួមជាមួយនឹងជំរើសនៅក្នុងការតែងផ្ដាច់នៅចុងបញ្ចប់នៃរដូវកាលផងដែរហើយយ៉ាងណាមិញបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មានមណ្ឌលដេប៉ូទេវ៉ូក៏បាននិយាយថាជំរើសខ្ចីជើងនេះហាក់ទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹបអាសណលក្លឹបវេសហែមនិងក្លឹបអេវើតុនផងដែរចំពោះដែលក្រុមវិស័យក្រហមមែនជេស្ទ័រយូណៃតេដនិងក្រុមតោឃ្យូឆេស៊ីក៏ចង់បានការចុះហត្ថលេខាទៅលើខ្សែការពារកណ្ដាលរូបនេះផងដែរមិនតែប៉ុណ្ណោះនៅក្រុមម៉ាក់សេយ លីយ៉ង់ រ៉េមណេសក៏ត្រូវបានគេរាយការណ៍ថាកំពុងតែតាមដានស្ថានភាពរបស់កីឡាករសញ្ជាតិបារាំងរូបនេះផងដែរប៉ុន្តែទោះបីជាយ៉ាងណាកីឡាករអឹមទីទីចង់ស្នាក់នៅនិងតស៊ូដើម្បីរក្សាតំណែងលេងរបស់គេនៅឯទឹកដីខាំណូបើទោះបីជាបច្ចុប្បន្នមិនសូវទទួលបានឱកាសលេងច្រើនក៏ដោយ